ជាពិសេសថ្មីៗនេះស្រាប់តែមហាជនជាច្រើនទូការចាប់អារម្មណ៍យ៉ាងខ្លាំង
នៅបាត់ចម្រៀងមួយបាត់ដែលអ្នកនាងលើកលីយ៉ាបានច្រៀងលេងកំសាន្តក្នុងកម្មវិធីជួបជុំគ្នាកាលពីពេលកន្លងទៅក្នុងអំឡុងឆ្នាំ2018ដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាទៅសើថាស្អាតហើយសម្លេងរដ្ឋតែពីរោះច្រៀងពីរោះមែនប្អូនស្រីស្អាតណាស់ច្រៀងហើយក៏ប្រទៀតច្រៀងឡើងក្រលួយតែម្ដងបងស្រីព្រមទាំងមានពាក្យសរសើរជាច្រើនទៀត នៅទឹកដំសំនៀងលើព្រះយាបាទប្រិមិត្តនេះគឺតាក់ទងនឹងអ្នកនាងលើព្រះយាបាទបានបកស្រាយនឹងបទចម្រៀងយ៉ាងពីរោះហើយមិនថែមទាំងមានរូបអសម្រស់ស្រស់ស្អាតហើយច្រៀងបានទៀតបាទហើយតែគេមានដងអាហ្នឹងណាបាទហើយខ្ញុំបាទក៏ចង់ដាក់វីដេអូឲ្យមើលដែរប៉ុន្តែជាប់គុកពីរាយអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ